ល្ពៅបងប្អូនធ្លាប់តែយកទៅធ្វើជានំល្ពៅដែលគេយកទៅចំហុយចាថ្ងៃនេះគឺនេះខ្ញុំមកបែបរៀងប្លែកបន្តិចបងប្អូនគឺខ្ញុំមកធ្វើនំល្ពៅចៀនចានំល្ពៅចៀនឬក៏បងប្អូនអាចហៅឈ្មោះមួយយ៉ាងទៀតគឺនំអំបែងល្ពៅចាពីព្រោះរបៀបធ្វើគឺដូចទៅនឹងនំអំបែងចានំអំបែងខ្មែរយើងហ្នឹងបងប្អូនចាគ្រាន់តែនេះខ្ញុំលាយជាមួយនឹងចាល្ពៅហើយចំណែករសជាតិគឺថាឆ្ងាញ់ប្លែកតែម្ដងបងប្អូនគិតមើលល្ពៅយើងយកទៅចៀនលាយជាមួយនឹងសាច់ដូងអីចឹងណាចាគឺថាឆ្ងាញ់មែនតែនឥឡូវនេះកុំឲ្យខាតពេលយូរបងប្អូនយើងទៅមើលពីរបៀបធ្វើចាដំបូងគឺខ្ញុំមានល្ពៅបងប្អូនគឺខ្ញុំមានពាក់កណ្ដាលខ្ញុំយកវាទៅចំហុយជាមុនសិនហើយថ្ងៃហ្នឹងគឺទៅទិញបានម៉ាស៊ីនចំហុយនេះបងប្អូនឃើញវាទូចខ្ជូតចាអញ្ចឹងក៏យកវាចាមកបើកប្រើថ្ងៃហ្នឹងតែម្ដងណាគឺខ្ញុំចំហុយល្ពៅហ្នឹងរហូតដល់វាឆ្អិនចាប្រហែលជា10នាទីហើយនេះខ្ញុំទុកវាប្រហែលជាមួយដុំបងប្អូនដើម្បីយកឈូសវាទុករោយវាចាយើងទុកលាយឲ្យវានៅទាំងដុំតែម្ដងណាចាហើយឥឡូវហ្នឹងល្ពៅដែលខ្ញុំបានកាត់វាដុំយកទៅចំហុយហ្នឹងគឺវាឆ្អិនហើយខ្ញុំយកវាឡើងហើយខ្ញុំដាក់ចំហុយល្ពៅដែលខ្ញុំបានឈូសវាហើយល្ពៅដែលឈូសហ្នឹងគឺខ្ញុំចំហុយតែ1នាទីទេបងប្អូនឲ្យតែវារៀងផុយឆ្អិនបន្តិចណាចាឥឡូវ1នាទីក្រោយមកខ្ញុំយកវាទុកមួយឡែកសិនឥឡូវខ្ញុំចាប់ដើមលាយម្សៅគឺខ្ញុំមានខ្ទិះដូងហើយនេះជាទឹកចាទឹកយើងធម្មតាបន្ទាប់មកម្សៅចាហើយបន្ទាប់មកគឺខ្ញុំលាយជាមួយនឹងស្ករសថែមអំបិលបន្តិចដើម្បីឲ្យនំរបស់យើងបានផ្អែមមុតហើយខ្ញុំលាយជាមួយនឹងពងមាន់ឬកំប៉ុងទា2គ្រាប់ហើយបន្ទាប់ពីលាយម្សៅហើយខ្ញុំចាក់ល្ពៅដែលខ្ញុំបានកាត់វាដុំហើយចំហុយហ្នឹងបងប្អូនគឺខ្ញុំកិនវាឲ្យម៉ត់ចូលគ្នាតែម្ដងបន្ទាប់ពីកិនល្ពៅឲ្យចូលគ្នាម៉ត់ហើយខ្ញុំយកល្ពៅដែលខ្ញុំបានឈូសហ្នឹងបងប្អូនចាយកវាមកចាក់លាយគ្នាអញ្ចឹងធ្វើបែបហ្នឹងគឺឲ្យល្ពៅយើងវានៅសរសៃបងប្អូនកុំឲ្យវាម៉ត់ពេកហើយនេះជាសាច់ដូងខ្ចីបងប្អូនចាបងប្អូនអាចដាក់ទៅតាមចំណង់ចំណូលចិត្តណានេះខ្ញុំដាក់ចូលក្នុងម្សៅបន្ទាប់មកខ្ញុំរោយជាមួយនឹងល្ងបងប្អូនអាចប្រើលំជាល្ងសល្ងខ្មៅចាឬក៏លាយគ្នាក៏បានដែរហើយបន្ទាប់ពីលាយម្សៅហើយគឺយើងមិនត្រូវការផ្អាប់ទេម្សៅហ្នឹងបងប្អូនគឺយើងយកភ្លាមតែម្ដងហើយសម្រាប់ការចាក់ហ្នឹងគឺខ្ញុំប្រើម៉ាស៊ីននេះបងប្អូនអាចប្រើនឹងខ្ទះយើងធម្មតាក៏បានដែរលាបប្រេងជាមុនសិនហើយបងប្អូនដួសសាច់ម្សៅចំនួន1វែកឬក៏2វែកទៅតាមទំហំដែលបងប្អូនចង់បានណានេះខ្ញុំវែកវារៀងរាក់អញ្ចឹងខ្ញុំដាក់វាចំនួន2វែកហើយបន្ទាប់មកយើងចាក់ឲ្យបិទគម្របវាអញ្ចឹងទៅបន្ទាប់មកទុកវាឲ្យវាចាឆ្អិនម្សៅហ្នឹងទៅបងប្អូនអាចប្រែវាចុះឡើងចាជាការស្រេចចាតែបើសិនជាបងប្អូនចង់បាននៅក្រហមចាក្រហមល្អជាងហ្នឹងគឺបងប្អូនទុកវារៀងយូរបន្តិចទៅចានេះខ្ញុំក៏បិទគម្របវារហូតដល់វាឆ្អិនចាឆ្អិនម្សៅហើយខ្ញុំត្រឡប់វាមកត្រឡប់2ត្រឡប់អញ្ចឹងទៅគឺយើងអាចលើកវាចេញបានហើយពេលវាឆ្អិនគឺបងប្អូនអាចលើកវាចាទាំងផ្ទាំងអញ្ចឹងក៏បានឬក៏បងប្អូនអាចបត់វាចាយើងបត់វាជា2ជា3ជា4នេះអញ្ចឹងទៅណាបងប្អូនធ្វើទៅតាមចំណង់ចំណូលចិត្តណាចាគឺបត់ដូចនេះខ្ញុំធ្វើបង្ហាញនេះបងប្អូនហើយនំល្ពៅហ្នឹងគឺសាច់វាល្មួតជាងនំអំបែងដូងបងប្អូននេះខ្ញុំទៅតែចេញវីដេអូចាគឺវាល្មួតជាងពីព្រោះល្ពៅនៅពេលដែលយើងកិនលាយនឹងម្សៅទៅគឺសាច់វាល្មួតឆ្ងាញ់មែនតើណាបងប្អូនហើយញ៉ាំទៅនិយាយពីក្លិនល្ពៅបងប្អូនអើយជាមួយនឹងសាច់ដូងខ្ចីល្ងអញ្ចឹងនិយាយពីថាឈ្ងុយឆ្ងាញ់មែនតើចាធ្លាប់តែញ៉ាំល្ពៅចំហុយចាឬក៏បង្អែមល្ពៅអញ្ចឹងប៉ុន្តែថ្ងៃនេះមកសាកធ្វើនំល្ពៅចៀនចាបែបនំអំបែងនំអំបែងល្ពៅចាគឺថាឆ្ងាញ់មែនតើណាបងប្អូនចាខ្ញុំជឿថាបងប្អូនមិនទាន់បានភ្លក់ទេមិនទាន់បានសាអីមែនអត់ចាពីព្រោះក្បួននេះគឺជាក្បួនថ្មីបងប្អូនចាអញ្ចឹងបងប្អូនអាចសាកល្បងធ្វើញ៉ាំបានហើយនិយាយពីសាច់ដូចនេះខ្ញុំនិយាយអញ្ចឹងបងប្អូនចាមើលនេះខ្ញុំទាញជូនបងប្អូនមើលសាច់វាគឺថាទន់ឆ្ងាញ់មែនតើបងប្អូនមិនមែនទន់ស្វិតចាពិបាកញ៉ាំអីទេណាគឺថាទន់ស្វិតល្មួតឆ្ងាញ់មែនតើចានិយាយទៅបងប្អូនដែលចូលចិត្តញ៉ាំនំជីបងប្អូនធ្លាប់ញ៉ាំនំជីចាគឺវាស្វិតល្មួតបែបហ្នឹងចាគឺថានេះខ្ញុំចូលចិត្តមែនតើបងប្អូនអើយញ៉ាំទៅឈ្ងុយនឹងល្ងប៉ះនឹងដូងច្រប់ទៀតណាហើយនំក្លិនល្ពៅពេលយើងចៀនទៅឈ្ងុយមែនតើចានិយាយទៅនំអំបែងល្ពៅនេះបងប្អូនគឺឆ្ងាញ់ជាងនំអំបែងជ័យទៀតចានេះខ្ញុំចូលចិត្តជាងទៀតពីព្រោះវាប៉ះនឹងល្ពៅល្មួតណាបងប្អូនចាហើយរបៀបធ្វើដូចបងប្អូនឃើញអញ្ចឹងម្សៅគឺយើងមិនត្រូវការផ្អាប់ទេគ្រាន់តែយើងលាយភ្លាមគឺយើងអាចយកមកចាក់ភ្លាមតែម្ដងណានេះខ្ញុំឲ្យជូនបងប្អូនមើលពីសាច់វាបងប្អូនពិសេសគឺថាដូងនឹងតែម្ដងបងប្អូនបើបានដូងខ្ចីចាបងប្អូនដាក់ធ្វើនំល្ពៅហ្នឹងគឺត្រូវយកដូងខ្ចីចាទៅវាឆ្ងាញ់ណា
និស្សាច់វាបងប្អូនមើលឡើងទុនស្វិតល្មួតឆ្ងាញ់មែនតើចាអញ្ចឹងអរគុណច្រើនបងប្អូនសម្រាប់ការតាមដានវីដេអូរបស់នាងខ្ញុំហ្នឹងណាហើយកុំភ្លេចជួយចុច follow page ហ្នឹងម្នាក់មួយផងចាដើម្បីនៅពេលដែលខ្ញុំបានផុសគឺបងប្អូនអាចឃើញភ្លាមៗណាចាអរគុណច្រើនជម្រាបលាហើយចាំជួបគ្នានៅវីដេអូថ្ងៃបន្ទាប់ទៀតណាបងប្អូន